là nhóm dùng màu quanh của bóng trai chia lại cầm nắng đi mở đi cứ nó xong mình chạy ở chụp bạc và không được sát na được sẽ tạo thành một cái và cái chip đến cái sát na mình đang được không được sát na bạn trai mà được lòng vợ tạo thành với trong tu niệm đi trong cái chợ na chia lại cầm nắng đi mở đi cứ nó nông ta bông pin ta bông cây bông pin tu niệm đi phải có những trong cái chợ này hảo thì lại cầm nắng đi cứ liên tu niệm đi bay không rồi đi muối tu chia nhẹ để mặt ai phụ giúp trong cái ná còn ai cơ sở nào chụp bát bàn thế ai cứ chụp bát cứ sầm nát ca cái kho tập giỏi bị chia của đó kho tập giỏi chia cả hơi lớn đặt cá được cá pía như này cá chụp một tí đó hàng quạt này với để thế mình cứ thua lại nên dừng mờ trên cái nhẹ mặt chụp tí cứ chia từ một tí nơi nông mà mơ tháng ta và chia của đó lúc liền ông non vậy lúc liên ca được bà vậy ở đường năng liên ấy cứ chia sầm lên rồi bóc chia của đó chi bấy cứ mong mơ thả ta ở chụp bát đèn bạc thạc tầm nói có chụp bátของผู้ได้miền ban một vật trầm trầm tế miền này thả vật thả bị ban vô ta ăn vật trầm trầm tế rồiตัวละก้าบานโยตัมใบอนุวัตกาปีพอประโยชน์สักเสร็จคิดระบบชีววัตเตเมาลิกิทโนตัวเด็กที่ใบนั่นของเรารีได้เรียนสไตล์มาเราอ๋อได้บางซ้อมโปรแกรมวิชีววัตดังลือแต่บางโจไปเพียได้บางตัดใจจุบันบางคนบางเรียนการบางเรียนวิทยาสนุกโปรระบบมาได้ในสมุนบ้านตีมุ้ยก็เอาขณะปะอำนาจนำไปจับจองประสองประเสริฐประสองได้โดยอาญาโทวิเคราะห์ฉบับที่พุทธศาสนามูลการจับสักเราจะประชุมประสองจำนวนไตรสองเมียนเทระสเพียสองตรำเต๋อคืออยู่ฉบับประเทศเชียมวยมุ้ยคือเมียนพุทธศาสนาคือเมียนเทระสเพียเมียนไตรสองจอมพูประสักดอกสองก็เมียนของไอเดียนี่ก็ที่อาญาโทประสักโลกบอกสโปไวโลกคือประเด็นจุลเซนไฮชื่อเจ้าพระโลกไวโลกสไลดิโกนี่คือชื่อของพระเจ้าปีพระพุทธศาสนาแต่ยังเคยยังอยู่มุสลิมที่ทำพระพุทธศาสนาคือศาสนาเราบอกว่ายึดบานใจเนี่ยเราทำในคนใต้เนี่ยการทำนายได้จีขบเตอร์วิ้งดำไปรวมโลกฉบับพระพุทธศาสนาว่าตัวให้โยกระซองตระกุปริศเปรย์ใส่เหมือนเดิมtừยึดมากี่ประเทศเจ้าข้าในประเทศไทยประเทศพม่าที่จะนำการพุทธศาสนาได้กี่สายจึงออกได้ยืนกี่กระรุกมาตัวประสองบางเขามีตราหน้าของพุทธศาสนาวินัยนะอันนั้นมันอาจจับสักโลกบ้านเดินสักลูกตราประสองหนึ่งประสองมันไตรสองเทระสเพียบนใต้ประเทศจีนยืนตัวเว้นยังมีประสองtừจับประสักวันให้ไวประสองอันนี้ดูจุดขบประจักษ์ให้ยืนจะนำการพุทธศาสนาให้กล่าวคนเขมรการล้างมีดงกำเนิดที่ทอดจบขู่ว่าคือขมายยืนกำเนิดหนักกำเนิดเธอโลกฉบับพุทธศาสนาก็ทรงเอาเนี่ยนำนางเรียกขณะปัสสาวะเชียร์นั้นโจทย์สเพียอยู่นำไปหรือหาได้เตะโตคือตีมุ้ยคือซูมทอมากาโลกมันขึ้นได้จินการกับพุทธศาสนาหาก่อนมาดองติดนำไปสู่ให้ไอ้บางจีเอาอาญาโทมุงรุมโลกวินัยแต่เลือกกระซองจับไปกระซองนั่งได้จีโกจังหวะธรรมะเพียบสมบัติบาลไปตีปีจำนวนได้อาญาโทรอทั้งไงกลุ่มปรุงตายจับเวมุกจุ่มปูกระซองได้เจงปาตะกันภาษาคือธรรมะเพียบเจงมุกจนปีทั้งไงบ่อชนาวดังให้บ่อชนาววัดสตึงมันเจต่อว่ากลุ่มใบยางนำไปประเทศเจี๊ยบมีตัวพรมยืนนำไปโกงขมายกล่าวกันแต่จับตั้งปีทั้งไงมันโหดมาเอาไปจะบอกนั่นคือเราโหดtừ cái cầm riêng cầm hai dân á có tham khai đây từ nơi ngày đi vì ngày cứ cái chọn chập và tham ta nó đong thì ao để từ sạp ấy miền máu hơi cái bào tại chập ông dân đó ta là sự thiên vi cái miền chung với cái miền từng lúc thọ từ còn là mà sông bần bà ta đó nè nằm nàng viết để cho không sự thiên dương thằng rồi tại cả chơi kia vậy nhé ở đường ông pi chập chóng và chia bờ rót
បង្កក់ទៅផ្សេងប្រសងប្រសិទ្ធគឺប្រសងហ្មងគឺជាសសរទ្រូងព្រះពុទ្ធសាសនាហើយគឺជាមលុបពោព្រះពុទ្ធសាសនាជាអ្នកកាន់ព្រះពុទ្ធសាសនាដោយយើងទៅវាយប្រសងដូចជាអោវប្បធម៌ព្រះពុទ្ធសាសនាគាត់អាត្មាសូមបិណ្ឌបាតទៅសូមឲ្យលែងចាប់ចងទៅលែងចាប់គម្រាមកំហែងដល់ព្រះសង្ឃពិសេសគឺអាត្មាតែម្ដងវាឃើញមុខសញ្ញាគឺអាត្មាអ្នកនាំព្រះសង្ឃចេញបាតកម្មនៅវត្តស្ទឹងមួយជ័យហ្នឹងទៅអាត្មាមិនដែលខ្លាចក៏អត់ដែលខ្វល់ដែរយើងមិនបានគឺអាត្មាធ្វើដើម្បីជាតិមាតុភូមិហ្នឹងគាត់ថាសូមសំណូមពរបណ្ឌបានធ្វើម៉េចកុំឲ្យចាប់ចងអ្នកស្នេហាជាតិប្រសក់នឹងព្រះសង្ឃបន្តទៀតប្រសិនមកចាប់ព្រះសង្ឃគឺអាត្មាស្ដាយជីវិតអាត្មាខំរៀនសូត្រប្រសិនមកចាប់អាត្មាទៅដាក់គុកដោយសន្តិវិធីមកវាយយកបកេវាឈគូតណាវាឈគូតស្ដាយចំណេះចេះដឹងយើងថ្ងៃក្រោយនិយាយឡប់ឡាយលេងដឹងអីហ្នឹងគាត់ប៉ុណ្្នឹងគាត់អរគុណច្រើនដែរបានមកជាចិត្តទឹកដាក់សុខទុក្ខបាទអង្គអំបញ្ញមានសង្ឃិកាហើយនៅការធ្វើប្រតិរបស់ព្រះអង្គដោយសារមានការចាប់មិនត្រឹមតែចាប់ប្រជាពលរដ្ឋទេរហូតទៅដល់ចាប់ហើយរពោពីប្រសងរហូតដល់ថ្ងៃនេះ3អង្គទៅហើយមានទេបងកណាបងក្នុងទួលនីតិយើងខ្ញុំរតនាជាអ្នកតំណាងវាដែរក៏មិនមែនមើលត្រឹមតែច្បាប់នៅក្នុងរដ្ឋនៅក្នុងប្រទេសដែរយើងមើលថាប្រទេសរបស់យើងជាហត្ថលេខីនៃការសញ្ញានៃច្បាប់អន្តរជាតិស្ទើរតែទាំងអស់តាំងពីឆ្នាំ1992តាំងពីការប្រកាសជាសកលស្ដីអំពីការសិទ្ធិមនុស្សហើយនៅក្នុងការប្រកាសជាសកលនៃសិទ្ធិមនុស្សគឺមានចែងច្បាស់ណាស់អំពីសិទ្ធិសេរីភាពនៃប្រជាពលរដ្ឋបុគ្គលនីមួយៗនៅក្នុងការចូលនៅក្នុងសកម្មភាពសង្គមសកម្មភាពសេដ្ឋកិច្ចសកម្មភាពនយោបាយនិងសកម្មភាពសាសនាយើងជាអ្នកតំណាងរាស្ត្រក៏មានតួនាទីមកមើលថាតើរដ្ឋបានបំពេញកាតព្វកិច្ចរបស់ខ្លួនទេដូចជាឧទាហរណ៍នៅខ្ញុំកណាជាស្ត្រីរាជរដ្ឋាភិបាលនៃខ្មែរបានចុះហត្ថលេខានិងជាលើអនុសញ្ញាស្ដីអំពីការលុបបំបាត់គ្រប់អំពើរើសអើងលើស្ត្រីអញ្ចឹងខ្ញុំប្រកាសណាជាស្ត្រីហើយជាអ្នកតំណាងរាស្ត្រនឹងមើលហើយថាតើបានចុះហត្ថលេខាហើយសន្យាថានឹងធ្វើការអនុវត្តរៀបចំច្បាប់ក្នុងប្រទេសព្រមទាំងអនុវត្តច្បាប់ឲ្យត្រឹមត្រូវដើម្បីគោរពនៅអ្វីដែលជាក្រឹតក្រមនៅក្នុងអនុសញ្ញាអន្តរជាតិនោះការចាប់ស្ត្រីការបំពានលើស្ត្រីដោយរដ្ឋអំណាចខ្លួនឯងចាប់ទៅឃុំឃាំងយកផ្ទះសម្បែងរបស់ស្ត្រីដែលជាមេផ្ទះនៃគ្រួសារគឺជាការបំផិតបំភ័យជាអំពើហិង្សាជាការរើសអើងលើស្ត្រីនៅក្នុងមាត្រាទី14នៃការសញ្ញាស្ដីអំពីការលុបបំបាត់គ្រប់រូបភាពនៃការរើសអើងលើស្ត្រីចឹងស្ត្រីយើង10រូបហើយនៅក្នុងពន្ធនាគារបានកាត់ទោសដល់ហើយនៅច្បាប់ទី10មាត្រាទី14នេះនិយាយអំពីរដ្ឋមានកាតព្វកិច្ចនៅក្នុងការផ្ដល់ផ្ទះសម្បែងដីធ្លីការអភិវឌ្ឍកម្ពុជាឲ្យជូនទៅដល់ស្ត្រីដើម្បីឲ្យស្ត្រីអាចរស់ចាកចេញពីការរើសអើងចាកចេញពីអំពើហិង្សានេះផ្ទុយទៅវិញរដ្ឋជាអ្នកប្រព្រឹត្តអំពើហិង្សាហ្នឹងចឹងយើងខ្ញុំពិចារណាមើលច្បាប់ការអនុវត្តច្បាប់ហើយធ្វើការសន្និដ្ឋានដើម្បីមើលថាតើការអនុវត្តច្បាប់នោះបានការពារសិទ្ធិផលប្រយោជន៍របស់ជាពលរដ្ឋទេណាព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋចូលបើសិនជាព្រះសង្ឃមានទាំងវាយតាំងពីនៅពាក់ស្បង់សពោនៅឡើយហើយនៅមានគម្រាមកំហែងខ្ញុំមកនៅក្នុងភ្នែកខ្ញុំឃើញនៅក្នុងបរិវេណវត្តខ្ញុំឃើញមិនមែនឃើញទេគឺស្គាល់អ្នកណាជាអ្នកដែលមកវត្តដើម្បីអ្វីយើងខ្ញុំស្គាល់
ដូច្នេះគឺខ្ញុំក្នុងទូនីតិជាអ្នកតំណាងនេះមានអាចយកសរសេរជាលិខិតតាមរយៈសម្ដេចប្រធានរដ្ឋសភាទៅក្រសួងពាក់ព័ន្ធហើយលើកពីនេះទៅទៀតគណៈកម្មការនៅក្នុងរដ្ឋសភាជាតិក៏មានសម្រាប់អញ្ជើញរដ្ឋមន្ត្រីពាក់ព័ន្ធនៅក្នុងការកង្វល់ឬមួយក៏ពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋយកមកឆ្លើយនៅក្នុងគណៈកម្មការលើកពីនេះទៅទៀតលើខ្ញុំប្រកាសណាស់ក៏អាចអញ្ជើញសមាជិកជាន់ខ្ពស់ណាមួយរហូតទៅដល់នាយករដ្ឋមន្ត្រីមកឆ្លើយនៅមុខសភានៅក្នុងសភាពេលប្រជុំរៀងរាល់សប្តាហ៍ខ្ញុំប្រកាសថ្ងៃខ្ញុំមកដើម្បីទឹកព្រះអង្គហើយនឹងយកអបិយបៃជាសំណុំពរមួយក៏ការធ្វើតន្ត្រីរបស់ព្រះអង្គដើម្បីខ្ញុំយកទៅពេញទូនាទីដល់នៅអ្វីដែលជាសិទ្ធិសេរីភាពទៅគេទៅព្រះអង្គជូនទៅដល់ជីវរដ្ឋទាំងអស់គ្នា